បាទសួស្តីពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទស្មៃ Cambo ហើយ Channel របស់ខ្ញុំបាទថ្ងៃនេះដែរគឺពំនាំនៅវីដេអូថ្មីមួយទៀតហើយដើម្បីចែកជូនទៅកាន់ពុកម៉ែបងប្អូនដែលតាក់ទងនឹងរបៀបបង្កើតគណនី True Money ឬក៏ True Money App ដែលលើទូរស័ព្ទដៃតែមុននឹងចូលដល់វីដេអូហ្នឹងកុំភ្លេចជួយចុច Subscribe Like Share នៅវីដេអូនេះដើម្បីឲ្យមិត្តភ័ក្តិឬអ្នកដែលយើងស្គាល់ឲ្យគាត់បានចេះបានដឹងទាំងអស់គ្នាហើយការបង្កើតគណនី True Money នេះដែរគឺមានសារៈសំខាន់ណាស់សម្រាប់បងប្អូនឬក៏ពុកម៉ែឪពុកមីងដែលគាត់ចង់ផ្ទេរលុយឬក៏បងថ្លៃទឹកភ្លើងហ្នឹងតាម app ហ្នឹងក៏បានដែរហើយពិសេសទៅទៀតនោះគឺមានអ្នកមួយចំនួនគឺគាត់បានរកលុយពី app ផ្សេងៗហ្នឹងហើយគាត់បាន trade មកហ្នឹងបាទគឺបានផ្ទេរលុយដែលរកបានពី app ផ្សេងៗហ្នឹងមកដាក់ក្នុង True Money ហ្នឹងហើយយកទៅបើកក៏បានដែរបាទហើយ app True Money ហ្នឹងគឺពិសេសត្រង់ហ្នឹងបាទហើយវាមានលក្ខណៈពិសេសជាច្រើនទៀតហើយខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នានៅពេលឥឡូវនេះបាទអញ្ចឹងដើម្បីបង្កើតគណនី True Money នេះបានបងប្អូនអាចចូលមកកាន់ Play Store សិនមកហើយយើង search ពាក្យថា True Money Cambodia បាទអាចវាយតាមខ្ញុំបាន True Money Cambodia បាទ Cambo ជាស្រ័យ Cambodia បាទ Cambodia បាទហើយនេះគឺជា app True Money Cambodia បាទយើងធ្វើការ install វាមកតែសារតែខ្ញុំ install ហើយខ្ញុំចុច open បាទហើយបងប្អូនណាដែលគាត់ចង់ផ្ដាំរកលុយពី YouTube ឬក៏ចង់ edit thumbnail ឬក៏កលឹះផ្សេងពី YouTube ហ្នឹងបងប្អូនអាចចុចទៅ link ក្រោម description របស់ខ្ញុំបានខ្ញុំដាក់ link ជាច្រើនសម្រាប់បងប្អូនអាចជ្រើសរើសទស្សនាបាទអញ្ចឹងបន្ទាប់ពីយើងចុច open កន្លែង app True Money នេះមកកន្លែងនេះគេដាក់ថា welcome enter your mobile phone បាទកន្លែងនេះគេឲ្យយើងបំពេញលេខទូរស័ព្ទរបស់យើងបាទឥឡូវខ្ញុំធ្វើការបំពេញលេខទូរស័ព្ទរបស់ខ្ញុំបាទ092320854បាទហើយនេះគឺជាលេខទូរស័ព្ទរបស់ខ្ញុំប្រើផ្ទាល់តែហ្មងបាទអញ្ចឹងខ្ញុំធ្វើការចុច continue បាទហើយកន្លែងនេះគឺគេឲ្យយើងបំពេញលេខកូដ6ខ្ទង់របស់យើងដើម្បី verify វាចុះមកកាន់លេខកូដ PIN ហ្នឹងបាទហើយសម្រាប់ទូរស័ព្ទរបស់ខ្ញុំមកផ្ទាល់គឺគេធ្វើការបំពេញដោយស្វ័យប្រវត្តិបាទដែលគេហៅថា auto ហ្នឹង auto enter password ហ្នឹងបាទហើយទូរស័ព្ទបងប្អូនខ្លះគឺគាត់ពុំបំពេញដោយស្វ័យប្រវត្តិបែបនេះទេបងប្អូនអាចជ្រើសរើសឬក៏អាចយកលេខកូដ6ខ្ទង់ដែលគេផ្ញើសារដូចខ្ញុំមិញហ្នឹងបាទនេះគឺជាលេខកូដ6ខ្ទង់របស់ខ្ញុំបាទយើងធ្វើការយកទៅបំពេញឬក៏ enter ចូលកន្លែងប្រឡោះ6ខ្ទង់មិញហ្នឹងទៅហើយវានឹងនាំលោកអ្នកមកចូលមកកាន់ PIN code នេះបាទហើយយើងបន្ទាប់ពីចូលមកដល់កន្លែង PIN code នេះកន្លែងនេះគឺគេឲ្យយើងជ្រើសរើសលេខកូដ4ខ្ទង់ដើម្បីយើងបើក app ហ្នឹងទៅគឺគេឲ្យយើងបំពេញលេខកូដហ្នឹងហើយបានយើងអាច open បែបហ្នឹងបានបាទហើយ app នេះដែរគឺយើងអត់អាចដាក់ជាលេខការ៉េអីបានទេយើងធ្វើការដាក់ជាលេខខុសគ្នាទាំង4គឺកាន់តែល្អដើម្បីឲ្យកុំឲ្យអ្នកខ្លះគាត់ដឹងអញ្ចឹងគាត់លួច account របស់យើងអញ្ចឹងហើយកន្លែង PIN code នេះគឺយើងអាចដូរកូដអីបានតាមចិត្តខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នានៅពេលបន្តិចទៀតនេះបាទអញ្ចឹងយើងធ្វើការបំពេញលេខកូដ4ខ្ទង់មកយើងសិនមកបាទខ្ញុំធ្វើការបំពេញជាឧទាហរណ៍ឲ្យបងប្អូនមើលសិនបាទបំពេញបែបនេះបាទនេះគឺជាឧទាហរណ៍របស់ខ្ញុំហើយឥឡូវនេះដែរគឺគេឲ្យយើង verify ជាមួយនឹងស្នាមកញ្ចៅដៃរបស់ខ្ញុំហើយសម្រាប់បងប្អូនដែលគាត់ទូរស័ព្ទមិនមានកន្លែង scan កញ្ចៅដៃបងប្អូនអាចចុច no send បាទសម្រាប់ខ្ញុំគឺ app របស់ខ្ញុំឬក៏ទូរស័ព្ទរបស់ខ្ញុំគឺមានបាទឥឡូវខ្ញុំធ្វើការបំពេញកញ្ចៅដៃបន្តិចហើយបងប្អូនកុំភ្លេច share នៅវីដេអូនេះដើម្បីឲ្យមិត្តភ័ក្តិឬអ្នកឲ្យយើងស្គាល់ឲ្យគាត់បានចេះបានដឹងទាំងអស់គ្នាបាទឥឡូវខ្ញុំធ្វើការបំពេញរួចរាល់ហើយខ្ញុំធ្វើការចុច no send បាទអ្នកទាំងអស់គ្នាបន្ទាប់ពីយើងចុច no send បែបនេះហើយវានឹងនាំអ្នកទាំងអស់គ្នាមកចូលមកកាន់កន្លែងនេះបាទហើយវាអត់តអស់ទេខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបដូរ password ឬក៏របៀបដូរ PIN ដែលខ្ញុំបាននិយាយនៅដើមវីដេអូមិញហ្នឹងបាទអញ្ចឹងដើម្បីដូរវាបានយើងចុចមកកាន់កន្លែង account នេះបាទគឺខាងក្រោមនេះដាក់ថាគេមាន content ជាច្រើនបាទកន្លែងនេះគេដាក់ថា scan to pay សម្រាប់ scan QR code ដែលយើងទៅតាមហាងល្បីៗហ្នឹងគឺគេមានសម្រាប់ scan ឲ្យយើងហើយបាទហើយនេះគឺ transfer គឺសម្រាប់ឲ្យយើង trade លុយពី
គណនី True Money ហ្នឹងទៅកាន់bank ផ្សេងដូចជា Acilida ABA bank តាមហ្នឹងទៅបាទហើយនេះគឺ box គឺរបៀបផ្ញើសាររបស់យើងគឺយើងបាន trade ឧទាហរណ៍តែយើងបាន transfer លុយទៅកាន់ ABA អញ្ចឹងគេនឹងដាក់ឲ្យថាលុយរបស់យើងគឺបាន train ទៅ ABA បាទហើយខ្ញុំគ្រាន់តែបង្ហាញត្រួសទេកន្លែងនេះគឺ account បាទគឺសម្រាប់ឲ្យយើងដូរឬក៏ change password តាមហ្នឹងបាទឥឡូវខ្ញុំធ្វើការចុចមកកាន់កន្លែងហ្នឹងមកហើយកន្លែងនេះគឺ Smey Cambo បាទគឺឈ្មោះ channel របស់ខ្ញុំបាទផ្ទាល់ហ្នឹងហើយអ្នកទាំងអស់គ្នាហើយកន្លែងនេះគឺគេដាក់ថានេះ change PIN បាទបងប្អូនចុចកន្លែង account ហ្នឹងមកយើងអស់វាឡើងទៅលើដើម្បីឲ្យអាហ្នឹងវាចេញអស់វាឡើងទៅលើទៅដើម្បីរកពាក្យថា change PIN បាទឥឡូវយើងចុចកន្លែង change PIN ហ្នឹងមកហើយកន្លែងនេះដែរគឺគេឲ្យយើងបំពេញលេខកូដដែលយើងបានជ្រើសរើសយកនៅមុខវីដេអូមិញហ្នឹងបាទដែលយើងបានដាក់មុនហ្នឹងបន្តិចហ្នឹងបាទឥឡូវខ្ញុំធ្វើការបំពេញលេខកូដដែលខ្ញុំបានដាក់មុនហ្នឹងបន្តិចហើយកន្លែងនេះគឺគេឲ្យយើងបំពេញលេខកូដថ្មីរបស់យើងបាទខ្ញុំធ្វើការបំពេញលេខកូដថ្មីរបស់ខ្ញុំបាទគឺយើងដាក់ដូចគ្នាទាំង4ហ្នឹងមកហើយវីដេអូនេះដែរគឺមានអ្នកខ្លះគាត់បានចេះបានដឹងហើយអ្នកខ្លះគឺគាត់មិនទាន់បានចេះមិនទាន់បានដឹងទេហើយវីដេអូខាងនេះដែរគឺមានតែប៉ុណ្្នឹងទេបាទถ้าបងប្អូនពេញចិត្តនៅវីដេអូហ្នឹងកុំភ្លេច share នៅវីដេអូនេះដើម្បីឲ្យមិត្តភ័ក្តិឬអ្នកដែលយើងស្គាល់គាត់បានចេះបានដឹងទាំងអស់គ្នាហើយវាមានសារៈសំខាន់ណាស់សម្រាប់ឲ្យពុកម៉ែបងប្អូនយកទៅបងទូទាត់ពីការច្បាប់ផ្សេងឬក៏យើងអាចរកលុយពីកាន់ app ហ្នឹងក៏បានដែរគ្រាន់តែយើង invite friend របស់យើងឬក៏មិត្តភ័ក្តិរបស់យើងឲ្យគាត់ install នៅ app ហ្នឹងឲ្យបានច្រើនបន្ទាប់មកយើងនឹងបានប្រាក់កម្រៃតាមហ្នឹងទៀតបាទហើយវីដេអូនេះដែរគឺមានតែប៉ុណ្្នឹងទេถ้าបងប្អូនពេញចិត្តវីដេអូហ្នឹងកុំភ្លេច like share វីដេអូនេះបាទពីខ្ញុំបាទ Smey Cambo សូមអរគុណជួបគ្នានៅវីដេអូក្រោយទៀត